ខ្ញុំមិនអាចធ្វើចឹងបានទេបើមិនធ្វើតាមខ្ញុំធ្វើមិនទៅជួបអ្នកនាងបានតែខ្ញុំមិនអាចធ្វើខ្វះការកុសលបានទេល្ងងណាស់ទុកថាខ្ញុំជាអ្នកនាងឥឡូវនេះបាត់ភ្នែកទៅអ្វីតែខ្ញុំប្រាប់អ្នកប្រុសណាខ្ញុំមិនភ្លេចទេខ្ញុំអរគុណហើយអ្នកនាងចូលទៅខ្ញុំសប្បាយចិត្តណាស់តែបានជួបទេពអសរដូចជានាងក្នុងនាមខ្ញុំជាពាក់គុណអ្នកប្រុសខ្ញុំត្រូវសងគុណអ្នកប្រុសវិញអ្នកប្រុសជឿជាក់លើខ្ញុំទៅខ្ញុំនឹងស្មោះត្រង់ចំពោះនាងយើងអាចរស់នៅជាមួយគ្នាអស់មួយជីវិតមកអ្នកនាងរាត្រីយប់នេះមានតម្លៃណាស់ខ្ញុំចាំអ្នកនាងនៅខាងក្រៅអ្នកប្រុសស្រឡាញ់ខ្ញុំស្មោះកុំក្បត់ខ្ញុំឲ្យសោះណាសុំកុំអារម្មណ៍អីខ្ញុំមិនមែនជាមនុស្សចឹងទេអ្នកនាងតើអ្នកស្រីមិនទាន់ក្រាបឡើងយើងនាំគ្នាទៅវិញណាអ្នកនាងហងនាងអ្នកប្រុសចាងអ្នកប្រុសពេញចិត្តឲ្យមែនទេពួកខ្ញុំលាហើយសូមប្រយ័ត្នប្រយែងឲ្យមែនទេខ្ញុំអត់ដឹងខុសអីទេហើយនាងមើលខ្លួនឯងទៅមើលនាងពិតជាមាត់រឹងមែនយើងប្រាប់នាងទៅចោះបើនាងមិនយកការពិតប្រាប់យើងទេនាងច្បាស់ជាមិនរួចខ្លួនយើងនឹងប្រើទណ្ឌកម្មចំពោះនាងនិយាយភ្លាមកាលពីយប់មិញនាងនាំអ្នកនាងរបស់នាងទៅសួនច្បារខាងក្រៅលក់ធ្វើស្អីខ្លះពួកខ្ញុំអត់បានទៅសួនច្បារទេអ្នកណាជាអ្នកមើលឃើញឈុនថៅគេបានមើលឃើញច្បាស់ណាស់នាងនៅប្រកែកទៀតទេបើសិនជាយើងមិនបដៅនាងទេនាងច្បាស់ជាមិននិយាយការពិតទេអ្នកស្រីកុំខឹងអីខ្ញុំជំរាបតាមត្រង់ចោះបាននិយាយមកកាលពីយប់មិញអ្នកនាងនៅក្នុងបន្ទប់ខ្ញុំបាននិយាយប្រាប់គាត់ថាអ្នកប្រុសចាងជឿពី3ថ្ងៃហើយអ្នកនាងក៏ឲ្យខ្ញុំជូនគាត់ទៅសួរសុខទុក្ខអ្នកប្រុសចាងតែម្ដងទៅគ្រាន់តែសួរសុខទុក្ខតែប៉ុណ្្នឹងទេហ៎មានធ្វើស្អីខ្លះទៀតទេអ្នកប្រុសចាងនិយាយថាអ្នកស្រីមិនគ្រប់ពាក្យសន្យាមិនព្រមឲ្យអ្នកនាងរៀបការជាមួយនឹងគាត់ពេលដែលពួកខ្ញុំត្រូវមកវិញគាត់ឲ្យខ្ញុំមកមុនហើយទុកអ្នកនាងនៅទីនោះហើយអ៊ីងគេជាកូនយើងមិនបានជាឲ្យនាងនៅជាមួយអ្នកប្រុសចាងយ៉ាងនេះតាមពិតអ្នកនាងគ្រាន់តែទៅសួរសុខទុក្ខអ្នកប្រុសចាងតែមិននឹកស្មានថាកខ្លាយទៅជាបែកបាត់ទៅហើយពួកគេទាំងពីរអ្នកស្រឡាញ់គ្នាមែនណាប៉ុន្មានថ្ងៃនេះគេនៅជាមួយគ្នាទាំងយប់ទាំងថ្ងៃអ្នកស្រីក៏យល់ពីបញ្ហានេះដែរ
តាមខ្ញុំយល់អ្នកស្រីគួរតែយល់ព្រមនឹងពួកគាត់ហើយព្រោះថាពួកគាត់ពិតជាស្រឡាញ់គ្នាខ្លាំងណាស់កូនធំមិនអាចទុកនៅអញ្ចឹងបានទេបញ្ហានេះគឺដោយសារតែនាងជាអ្នកបង្កឡើងមិនមែនមកពីខ្ញុំទេគឺអ្នកស្រីទេជាអ្នកទទួលខុសត្រូវរឿងនេះហើយឥឡូវនេះគេធ្វើអំពើអាប់អោនកិត្តិយសឯងហ៊ានមកបន្ទោសយើងទៅវិញហ៎បើមិនអ្នកស្រីក្បត់ពាក្យសន្យាក៏គ្មានរឿងបែបនេះកើតឡើងដែរអ្នកស្រីមិនគោរពពាក្យសន្យាឲ្យគេទាំងពីរអ្នកនៅក្នុងព្រះវិហារជួបគ្នាទាំងយប់ទាំងថ្ងៃយ៉ាងនេះមានអីដែលគេមិនពេញចិត្តនឹងគ្នានោះអ្នកស្រីត្រូវដោះស្រាយឲ្យបានល្អបើសិនជាគេដឹងឮហើយទី1អាចប៉ះពាល់ដល់កិត្តិយសរបស់លោកម្ចាស់ទី2អ្នកស្រីត្រូវមានទោសអប់រំកូនចៅមិនបានល្អហើយព្រមទាំងក្បត់ពាក្យសន្យាទៀតផងឲ្យពុកម្ដាយតែងតែអប់រំកូនបានល្អអ្នកស្រីដាច់ចិត្តឲ្យអ្នកនាងធ្វើជាស្រីមិនត្រឹមត្រូវអញ្ចឹងមែនទេហេតុនេះហើយគួរតែយល់ព្រមនឹងពួកគាត់ទៅអ្នកស្រីតើអ្នកស្រីយល់យ៉ាងម៉េចដែរទៅអ្នកបំរើដូចជានាងនិយាយនេះវាសមហេតុសមផលមែនហើយនេះមកពីខ្ញុំមិនចេះអប់រំកូនកាលនោះមិនគួរនាំនាងមកជាមួយទេហើយបើសិនជារឿងនេះឲ្យគេដឹងឮវានឹងប៉ះពាល់ដល់កិត្តិយសមិនខានតែមកហើយគ្រួសារយើងមិនឲ្យមានប្រុសប្រព្រឹត្តខុសច្បាប់ស្រីរៀបការពីរដងទុកជាសំណាងល្អរបស់អ្នកប្រុសនោះទៅចោះហងនាងចាឲ្យពីរអ្នកនោះមកជួបយើងចាអ្នកស្រីអ៊ីងកូនជាកូនរបស់លោកអាម៉ាហេតុអីបានជាកូនធ្វើអំពើខុសគៀបយ៉ាងនេះនេះប្រហែលជាកម្មពីរបស់យើងហើយបើសិនជាអ្នកក្រៅគេដឹងឮនោះតើម៉ែនេះខ្មាស់គេប៉ុណ្ណាហើយណាស់ហើយនេះគឺមកពីកូនយើងវាមិនស្ដាប់បង្គាប់របស់យើងអ្នកកំឡោះបើសិនជាយើងយករឿងនេះទៅប្តឹងរាជការវានាំតែប៉ះពាល់ដល់កិត្តិយសរបស់យើងទេនេះទុកថាឯងមានសំណាងល្អទេចាស់យើងប្រគល់កូនយើងឲ្យរៀបការជាមួយឯងម្យ៉ាងទៀតគ្រួសារយើង3ចំនួនមកហើយមិនទទួលប្រជារាស្ត្រសាមញ្ញធ្វើជាកូនប្រសាទេស្អែកឡើងឯងធ្វើដំណើរទៅប្រឡងបើសិនជាប្រឡងជាប់នោះឯងអាចមកវិញបានតែបើប្រឡងធ្លាក់ក៏មកជួបមុខយើងទៅឲ្យឆ្ងាយខ្ញុំសូមអរគុណម៉ែខ្ញុំសូមអរគុណម៉ែខ្ញុំសូមអរគុណក្រោកឡើងឆាប់ទៅរៀបចំឲ្យបានភ្លាមហងនាងចារៀបចំម្ហូបអាហាររៀបចំជូនដំណើរអ្នកប្រុសចាងភ្លាមចាអ្នកនាងមើលទៅថ្ងៃនេះប្រកាសជាមានដំណឹងល្អជាមិនខានទេហងនាងមិនបាច់នាងលួងលោមខ្ញុំទៀតទេបរោះដែលក្បត់ចិត្តនោះខ្ញុំគង់តែតិចទីចោលខ្ញុំមិនជឿថាអ្នកប្រុសចាងជាមនុស្សក្បត់ចិត្តអ្នកនាងឥឡូវអ្នកប្រហែលជាគាត់ជាប់ទៅប្រឡងគ្មានពេលសរសេរសម្បត្តិផ្ញើអ្នកនាងដល់ពេលនេះហើយនាងនៅខាងជើងគេទៀតទេអ្នកនាងនៅខាងសួនច្បារឆាប់ទៅប្រាប់អ្នកនាងទៅអ្នកនាងមានការអីចេះចាំខ្ញុំទៅមើលដើរលើឡើងមកអ្នកនាងពិតជាមានដំណឹងល្អមែនអ្នកប្រុសចាងប្រឡងជាមន្ត្រីឥឡូវនេះផ្ញើសម្បត្តិមកជូនអ្នកនាងណាអ្នកនាងខ្ញុំបានទទួលបញ្ជាពីអ្នកប្រុសផ្ញើសម្បត្តិមកជូនអ្នកនាងអ្នកស្រីចាប់បានទទួលដំណឹងឲ្យសប្បាយចិត្តណាស់ក៏ឲ្យខ្ញុំមកជម្រាបអ្នកនាងថងអញធ្វើដំណើរប្រហែលថ្ងៃហើយខ្ញុំធ្វើដំណើរជាមួយខែហើយឥឡូវអ្នកប្រុសក៏កំពុងតែធ្វើដំណើរមកដែរមែនទេគាត់ប្រកាសជាប្រឡងជាប់មែនទេអ្នកនាងខ្ញុំនិយាយជាការប៉ັດខ្ញុំក៏ហត់អ្នកនាងទេនេះសម្បត្តិអ្នកនាងអានសម្បត្តិអ្នកប្រុសខ្ញុំស្ដាប់ផងមើលវត្តច្រើនណាស់ថងគេធ្វើដំណើរយូរហើយគួរតែរៀបចំបាយទឹកទទួលគេទៅតាំងពីព្រឹកមកខ្ញុំមិនតាន់ហូបអីទេខ្ញុំឃ្លានខ្លាំងណាស់នេះហើយនាងនាំថងទៅហូបបាយសិនទៅណាចាអ្នកនាងខ្ញុំអរគុណអ្នកនាងហើយខ្ញុំទៅហូបបាយសិនហើយកុំភ្លេចឆ្លើយសម្បត្តិនឹងអ្នកប្រុសរបស់ខ្ញុំវិញផងណាតែយើងបាទជីអ្នកប្រុសជាងហើយមិនក៏អ្នកប្រុសទំនេរខ្លាំងម្ល៉េះអ្នកនាងជុនខ្ញុំមកនេះគឺមកស្ដីដំណឹងអ៊ីងកាលដែលលោកម្ចាស់នៅរកបានសន្យាខ្ញុំភ្ជាប់ពាក្យរួចទៅហើយ
ឥឡូវលោកម្ចាស់ស្លាប់បាត់ទៅខ្ញុំទៅជំរាបអ្នកស្រីដើម្បីជ្រើសរើសថ្ងៃខែមកស្ដីដណ្ដឹងអ៊ីងពេលចប់កិច្ចការហើយខ្ញុំមិនភ្លេចគុណនាងទេអើយកុំយល់សាប់ទៀតអីអ្នកនាងបានរៀបការជាមួយអ្នកផ្សេងមកទៅហើយបានន័យថាគេមកភ្លេចពាក្យសន្យាកាលដែលលោកម្ចាស់នៅរស់បានឲ្យនាងភ្ជាប់ពាក្យជាមួយនឹងខ្ញុំរួចទៅហើយតាមិនបានជាគេធ្វើអញ្ចឹងនេះគឺមកពីអ្នកប្រុសនឹងឲ្យយឺតពេលពេកមកសិនជាគ្មានអ្នកប្រុសចាងទេនោះអ្នកនាងខ្ញុំក៏ហាក់จะទៅចោលចាប់បាត់ទៅហើយអ្នកនាងជនយើងឆ្លងស្គាល់គ្នាយូរហើយម្យ៉ាងវិញទៀតខ្ញុំក៏ធ្លាប់មានគុណលើនាងដែរឥឡូវនេះសូមនាងមេត្តាជួយខ្ញុំម្ដងទៅវិធីមិនថាគ្មានទេធ្វើយ៉ាងម៉េចទៅប្រាប់ខ្ញុំមិនពិបាកទេឲ្យតែមានប្រាំចង់ធ្វើអ្វីក៏ធ្វើបានតើត្រូវការប្រាប់ប្រហែលទៅល្អថ្ងៃស្អែកទៅរកអ្នកស្រីចាស់ហើយប្រាប់អ្នកស្រីចាស់ថាអ្នកប្រុសចាងនោះបានរៀបការជាមួយប្រពន្ធនៃរាជធានីនោះបាត់ទៅហើយមានស្អីទៀតហើយសម្រាប់ខ្ញុំអ្នកស្រីចាស់ជឿទេពិតជាល្ងងមែនមកនេះមកចាំខ្ញុំបញ្យល់ថែមទៀតខ្ញុំសូមគោរពអមស្រីអីក្មួយប្រុសទៅតែមកដល់ទេហើយមិនក៏ថ្មនេះទៅមកដល់អញ្ចឹងយ៉ាងម៉េចចេះមកពីខ្ញុំមិនហ៊ានជួបអមស្រីអើយកុំធ្វើអញ្ចឹងណានិយាយតាមត្រង់ទៅខ្ញុំពិតជាមានបំណងចង់ឲ្យអ៊ីងគេរៀបការជាមួយនឹងក្មួយខ្លាំងណាស់ប៉ុន្តែរឿងនេះវាជារឿងយូរណាស់មកហើយចៃដន្យយើងបានជួបប្រទះនឹងពួកចៅប្លន់ហើយបើយើងទៅតាមរកឯងនោះវាហាក់ដូចជាមានគ្រោះថ្នាក់ពេកហើយគ្មានដំណឹងពីឯងទៀតហើយសំណាងណាស់បានអ្នកប្រុសចាងនោះជាអ្នកជួយដល់ពួកយើងក៏ប៉ុន្តែអ្នកប្រុសចាងបានស្ដីដល់នឹងកូនលោកម្ចាស់នៃរាជធានីបាត់ទៅអ្នកណាក៏ដឹងដែរយើងក៏ដឹងថាគេជាមនុស្សមិនត្រឹមត្រូវដែរម្ដងនេះពិតជាគួរអាណិតដល់អ៊ីងណាបើគេគ្មានចិត្តមេត្តាយើងក៏មិនចាំបាច់គិតច្រើនពេកដែរក្មួយប្រុសឥឡូវនេះយើងជ្រើសរើសថ្ងៃខែដើម្បីឲ្យក្មួយប្រុសរៀបការជាមួយអ៊ីងខ្ញុំអរគុណអមស្រីសូមអរគុណហើយអ្នកស្រីចាស់អ្នកប្រុសចាស់ត្រឡប់មកវិញហើយអ្នកស្រីចាស់មើលចុះមន្ត្រីថ្មីចាស់គាត់ស្រីសូមគោរពអ្នកម៉ែក្មេងឈប់សិនឥឡូវឯងខ្លាចជាគោលភាសារបស់លោកម្ចាស់វិញយើងមិនត្រូវការពាក្យគួរសមរបស់ឯងទេពេលដែលខ្ញុំចេញដំណើរអ្នកស្រីជាអ្នកជូនដំណើរខ្ញុំសប្បាយចិត្តណាឥឡូវខ្ញុំត្រឡប់មកវិញមិនបានជាអ្នកស្រីមិនសប្បាយចិត្តយ៉ាងនេះតាមមានរឿងខាងឡើងទៅចេះតែចាំពួកយើងដែរហ៎កូនយើងនោះធ្វើត្បិតថាគេមានរូបរាងមិនល្អតែឪពុកគេជាមហាមន្ត្រីម្នាក់បើសិនជាមិនមែនជួបចោលឯងក៏គ្មានសិទ្ធិធ្វើជាកូនប្រសាររបស់យើងដែរឥឡូវឯងជាកូនប្រសាររបស់លោកម្ចាស់វិញហើយក៏មកជួបយើងទៀតអ្នកណាជាអ្នកនិយាយខ្ញុំមិនទទួលស្គាល់បញ្ហានេះទេគឺអ្នកប្រុសចាស់និយាយគេឃើញឯងរៀបការជាមួយនឹងកូនលោកម្ចាស់វិញរឿងនេះអ្នកណាក៏ដឹងហើយតែហ៊ានបដិសេធទៀតទេកុំស្មានតែយើងភ្លើឆាប់ហៅហងនាងចេញមកចាអ្នកស្រីហងនាងមកហើយអ្នកស្រីអ្នកប្រុសចាស់អ្នកនាងយ៉ាងម៉េចហើយលោកបានជាមានប្រពន្ធទៅហើយអ្នកនាងក៏ជ្រើសរើសអ្នកប្រុសចាស់ដែរមិនបានជាអញ្ចឹងទៅវិញលោកនៅក្នុងរាជធានីបានដណ្ដឹងកូនរបស់លោកម្ចាស់វិញតើអ្នកនាងនោះគេល្អជាងអ្នកនាងខ្ញុំនោះប៉ុណ្ណាទៅខ្ញុំធ្វើអ្វីគឺសម្រាប់អ្នកនាងអ្នកដទៃមិនដឹងក៏ហីតិចចុះក៏ប៉ុន្តែនាងដឹងច្បាស់ណាមិននឹកស្មានថានាងជឿសម្ដីរបស់ងក់ក្រក់តតែសោះអ្នកស្រីខ្ញុំយល់ថាអ្នកប្រុសចាស់មិនមែនជាមនុស្សអញ្ចឹងទេអ្នកស្រីហើយអ្នកនាងមកសួរបានច្បាស់ទៅចាំគុណសុយតើខ្ញុំបានធ្វើអីខុសបានជាបងក្បត់ខ្ញុំទៅរៀបការជាមួយកូនលោកម្ចាស់វិញតើបងនឹងចាំពាក្យសន្យារបស់បងទេសំណាងចិត្តខ្ញុំទេវតាអាចដឹងលើកបានបើខ្ញុំមិនក៏បែកចំពោះនេះសូមខ្ញុំដាច់ពុជអ្នកស្រីចាស់អ្នកប្រុសចាស់គេមិនប្រព្រឹត្តអំពើថោកទាបយ៉ាងនេះទេគេមានរឿងអីភ្លេចអ្នកស្រីចាស់ហើយនឹងអ្នកនាងនោះមិនយ៉ាងទៀតរឿងនេះអាត្មាអាចធ្វើសាកសីបានបើអញ្ចឹងជាការល្អណាស់គួនសុយថ្ងៃនេះជាថ្ងៃកិត្តិយសរបស់ឯងស្ទាបពេលលោកចៅអធិការនៅទីនេះយើងរៀបការឯងជាមួយអ៊ីង